អឺអីដែលតំណាងឲ្យសិង្ហបុរីអាវាថាយើងគ្រាន់ឃើញរូបហ្នឹងនៅប៉សិង្ហបុរីត្រឹមត្រូវអេតែអាហ្នឹងហៅគេហៅគេ Merlion. 10000 ได้เลย មិនលុយទេអឺសិង្ហបុរី សិង្ហបុរី ហើយសួរណា សួរ ម៉ាឡៃអិនហើយនឹងអាគារនេះម៉ាឡៃអិនហើយនឹង Marina Bay មួយណាបង្កើតមកមុន ធម្មតារបស់ទូចធ្វើឲ្យមុនហ្នឹង Merlion មុន គាត់អត់ ប្រកាស ត្រឹមត្រូវ10000រៀលបាទចប់អត់ឲ្យលុយណាលុយហ្នឹង អញ្ចឹង អឺតើបន្ទាប់ពីម៉ាឡៃអិនតើអ្វីដែលជា iconic បន្ទាប់ហ្នឹងមែនអាគារនឹងឈ្មោះគេចា ช่วยគេ អាគារនឹងឈ្មោះគេ ហ្នឹង ប្រាប់ដក5000 គ្រាន់ជាងអត់ណែយក5000ក៏បាន okay ចាំមកអាគារនឹងឈ្មោះគេ Marina Bay ចង់បន្ទាប់ពីម៉ាឡៃអិនទៅអាហ្នឹងជា iconic របស់សិង្ហបុរីហឹមចឹងមកតែ5000ទេខ្ញុំអត់ឲ្យច្រើនទេឲ្យប៉ុណ្្នឹងបានហើយហឹម សួរគេសួរមុនប្រាប់មុន ហឹមប្រាប់មុនទៅ ងាក់ដល់ចេះបាត់ហើយស៊ូប្រាប់មុនអញ្ចឹង អឺនិយាយទៅសាក់ខុសគេបើឆ្លើយទៅឲ្យ100,000 យ៉ា ម៉ាឡៃអិននេះអាសត្វតោបាញ់ទឹកហ្នឹងណាបង្កើតដូចឆ្នាំណា មែនមែនកើតឆ្នាំណាមិនដឹង ឥឡូវបើឆ្លើយទៅដូរមកសំណួរទៀតទៅ ហើយបាន100,000 100,000នេះគ្នា អ่า អាដូរដូរសំណួរអីចឹងតើ Marina Bay នេះបង្កើតឆ្នាំណា បើមិនដឹងដូចគ្នាទេមកលើកដំបូង ឥឡូវដូរវិញឥឡូវដូរវិញតើអាសត្វតោសមុទ្រនេះ អ่า ក្នុងរយៈពេលមួយថ្ងៃវាបាញ់បានទឹកបាន1លីត្រ លុយហ្នឹងបាត់មួយម៉ោងវាចូលខ្ទង់20លីត្រយមែនទេយមែនយមែន វាមិនដែរ100មួយម៉ោង100លីត្រ ឥឡូវ1លីត្រចុះបើដឹងឲ្យ100,000វិញ ជាច្រើនលីត្រ លុយ100 ឡើយទៅអីមែនទេជាច្រើនលីត្រ 100លីត្រច្រើនដែរត្រូវ ចោលទេ100,000ឥឡូវសួរអ្នកគ្នាវិញតើនៅសិង្ហបុរីគេមានសត្វតោបាញ់ទឹកនៅកពតរបស់យើងក៏មានដែរមានសេះសមុទ្របាញ់ទឹកដូចគ្នានិយាយទៅមួយយ៉ាងម្នាក់ហើយនៅកពតយើងមានរង្វង់មូលត្រេននៅសិង្ហបុរីក៏គេមានអាគារត្រេនដែរអ្នកគ្នាឃើញទេនៅសៀមរាបគេមានកន្ត្រកយក្សនៅសិង្ហបុរីក៏គេមានកន្ត្រកយក្សដូចគ្នាអ្នកគ្នាចង់បើសិនជាអ្នកគ្នាធ្វើដំណើរកម្សាន្តមិនថាសិង្ហបុរីឬក៏ប្រទេសណាទេអ្នកគ្នាអាចប្រើ app ជាមួយនឹង Pilago ចឹង app នឹងដែរគឺអ្នកគ្នាងាយស្រួលមែនតើក្នុងការកក់ទៅកន្លែងកម្សាន្តណានានាជាពិសេសមកនោះគឺគឺ app Pilago មិនថានៅសិង្ហបុរីឬប្រទេសណាអ្នកគ្នាអញ្ចឹងអ្នកគ្នាអាចធ្វើការបុកតាម app Pilago បានចំណាយតិចចំណេញច្រើនហើយចំពោះ trip មួយនេះដែរខ្ញុំបានកក់សម្បត្តិយន្តហោះជាមួយនឹង Singapore Airlines ហើយចំពោះកន្លែងដើរលេងវិញខ្ញុំបានកក់ជាមួយនឹង Pilago អញ្ចឹងវាធ្វើឲ្យខ្ញុំ save budget ខ្លាំងមែនតើនៅក្នុង trip មួយហ្នឹងពីលើនេះទៅគឺយើងឃើញទីក្រុងសិង្ហបុរីទាំងអស់ហ្មងអ្នកនរគ្នាហើយយើងកំពុងតែជិះលើសមុទ្រទៅអ្នកគ្នាបើសិនជាក្នុងមួយ cable នេះខ្ញុំជិះតែម្នាក់ឯងទាំងល្អមែនអ្នកគ្នាមើលពីនេះទៅឃើញតាខ្ញុំនៅវិញស្រេងនេះហើយបើសិនជាអ្នកគ្នាមកលេងសិង្ហបុរីនេះគឺជាជម្រើសលេខ1របស់លោកអ្នកអ្នកគ្នាអូ